កពឹសគេនេះដឹងស៊ីមិនកើតមិនកើតទេចាំមើលសិនបងប្អូនចាំមើលនេះនឹងអ្នកធ្វើបាទអាប្អូនខ្ញុំហ្នឹងហើយគេធ្វើធ្វើឲ្យយើងស៊ីប៉ុន្តែដឹងយើងស៊ីមិនកើតមិនកើតហើយចាំមើលសិនឥឡូវនេះវាចាប់ផ្ដើមចិត្តយោងចេកហ្នឹងហើយវាចិត្តយោងចេកយើងជាអ្នកថតវាមើលយើងនឹងលើមនឹងលើមធ្វើដូចយើងនឹងយកវាថតដូចយុទ្ធនាទៅនេះចឹងមើលណាដាបដាវាហ្នឹងណាបដាបដាភ្លាកពឹសគេភ្លាតែបកាឯងភ្លាកពឹសបដាបដាវាទិញមកពីផ្សារមកវាធ្វើឲ្យយើងស៊ីម្ដងអញ្ចឹងណាហើយឆ្ងាញ់ឆ្ងាញ់តាមដានទាំងអស់គ្នាតាឥឡូវនេះយើងវាមិនតាន់បានឆៃដែរអញ្ចឹងណានេះឈុះយកឈុះយកមករួមវាមិនដឹងថាគ្រឿងស្អីខ្លះអញ្ចឹងណាឈុះយកឈុះយកហើយមានអ្នកជឿបេះជីបេះអីចឹងទៅតែជាមួយចុងក្រោយលទ្ធផលមិនមកទេកើនកើតទេអញសាកមើលសិនហើយហើយវាពេលយើងថតហ្នឹងទៅវាចេះតែមើលយើងខ្លាចយើងយកវីដេអូទៅណាទៅអីចឹងណាយកទៅណាទេយកមកនិយាយហើយអានេះគេចិត្តខ្ទឹមបារាំងគេចិត្តខ្ទឹមបារាំងហើយគេថែមជីគេថែមស្អីអឺស្អីអឺសរៃដីអីទៀតទៅហ្នឹងហើយហើយយកមកលាងយកមកលាងបន្លែសិនលាងបន្លែសិននេះបងប្អូនឃើញទេកពឹសមានត្រីតែត្រីនឹងអត់ដាក់ទេត្រីអត់ដាក់ទេដាក់តែកពឹសទេភ្លាកពឹសតែខ្ញុំមិនដែលបានស៊ីទេតែចាំមើលចង់សាកមើលតើធ្វើដៃគេអ្នកធ្វើហ្នឹងទៅវាយ៉ាងម៉េចយ៉ាងម៉ាយអញ្ចឹងណាហ្នឹងហើយឥឡូវនេះពងលាងបដើបដើហើយតែខ្ពស់ឃ្លានហើយហើយនេះជំនួយការដៃស្ដាំបាទឥឡូវនេះគេចាប់ដើមរកលុយប៉ុន្តែគ្មានលុយទេយកលុយខ្ញុំទៅទិញស្ករដែរឥឡូវនេះទិញស្ករមកឥឡូវដាក់ស្ករហើយបដើបដើហើយបាទគេចាប់ដើមគេផ្សំគ្រឿងហើយហើយក្រោយគេចិត្តហើយដែរបាទចាំមើលទាំងអស់គ្នាចាំមើលគេធ្វើតទៅមុខទៀតគេខ្លះហើយស៊ីមកាត់អីមកាត់យើងគិតមើលទាំងអស់គ្នាណាពេលនេះទេយើងមើលអស់គ្នាហ្នឹងហើយឥឡូវនេះគេចាប់ដើមហានអីម្ទេសបាទហានម្ទេសហើយមានក្រូចឆ្មាក្រូចអីចឹងទៅតែខ្ញុំបញ្ជាក់បងប្អូនណាខ្ញុំដឹងថាវាមិនអីមកទេពេលណាពេលហ្នឹងដែរហ្នឹងហើយហើយទីទៀងដល់ឡើងកពឹសហើយនេះកពឹសលាយឡំចូលគ្នាហើយបងប្អូនហើយស៊ីកើមកើតអីដូចខ្ញុំនិយាយចឹងអភ័យទោសពុរិសាបងប្អូនខ្ញុំនេះវាមិនមែនចង់ភៅទេតែគេធ្លាប់ធ្វើភ្លាកពឹសអីអញ្ចឹងណាហ្នឹងហើយគេលាយការ៉ុតលាយអីទៅមើលទៅឲ្យវាតំណងអញ្ចឹងណាហ្នឹងហើយហើយអ្នកធ្វើនឹងខ្មៅស្រស់បាទខ្មៅស្រស់យ៉ាងអញ្ចឹងមកស្រស់ហើយអញ្ជៀនណាបងប្អូនធំអាអញ្ជៀនលក់2 3000ដុល្លារប៉ុណ្ណាណាឥឡូវនេះគេចាប់ដើមលាយហើយកលីងបាទកលីងគេថាគេយកមកផ្ទះគេហ្នឹងហើយកិនសាម៉ាស៊ីនកលុកអីណោះមកខ្លងឥឡូវនេះគេចាប់ដើមដាក់ប្រើប្រើគេមិនសំគ្រឿងមិនសំអីចូលបានច្រើនដែរឥឡូវគេចាប់ដើមបុកបាទបុកបុកសណ្តែកដីបន្ថែមទៀតតែសណ្តែកដីតាមខ្ញុំមកខ្ញុំចូលចិត្តបងប្អូនស្អាតចាបងប្អូនយើងចូលចិត្តខ្ញុំចូលចិត្តមួយសណ្តែកដីខ្ញុំក៏អត់ចំណូលតាំងស្រាប់ដែរប៉ុន្តែនេះធ្វើម៉េចអានឹងគ្រឿងផ្សំរបស់គេត្រូវតែមានទោះស៊ីមកើតក៏ត្រូវតែមានអញ្ចឹងណាបាទឥឡូវគេលាយផ្សំហើយគេដាក់ហើយទៅទៀតបានឆៃហើយបាទហើយបងប្អូនមើលនេះអាទឹកនេះគេហៅទឹកអីទឹកក្រូចទឹកស្ករអីហ្នឹងណាអីក្រូចឆ្មាអីហ្នឹងគេលីឡំចូលគ្នាហើយអស់ហើយព្រោះមកគេយកដៃគេកវល់ណាច្រឡំគេយកចព្រាគេយកចព្រាយកមកឡំអញ្ចឹងណាឲ្យវាកាត់ជាតិស្អាតកពឹសអីហ្នឹងទៅនេះឃើញទេបងប្អូនឃើញទេទីទីចឹងបានឆៃហើយហើយឆ្ងាញ់ឆ្ងាញ់យើងតន់ដឹងឯណាពុរិសាគេធ្វើឲ្យយើងញ៉ាំលើកទី1ដែរបងប្អូនឃើញនេះម្ដងដែរតាមាននេះម្ដងដែរតាឥឡូវទីទៀងបានភ្លក់ឡើយបងប្អូនចាំមើលបានភ្លក់ឡើយណែនេះចាំស៊ីកញ្ញាហេហេហេទឹកដៃទឹកដៃពូគេហើយចាំមើលគេធ្វើហើយឡើយបានស៊ីទាំងអស់គ្នាឡើយទាំងខ្ញុំក៏បានស៊ីដែរឆ្ងាញ់ឆ្ងាញ់យើងចាំមើលសិនឥឡូវនេះពងកវល់វល់ចូលជាតិសិនបាទឲ្យចូលជាតិសិនបន្ទាប់មកចូលជាតិហើយយើងឆៃឆ្ងាញ់ឆ្ងាញ់យើងគិតទៅតាមនឹងទៅគិតនឹងចិត្តអញ្ចឹងណាអើយហ្នឹងហើយបងប្អូនឥឡូវនេះយើងរៀបដាក់ចានហើយបាទនេះដាក់ចានហើយបាទដាក់ចានហើយតិចតិចយើងដាក់ចូលមាត់ឥឡូវនេះมันបាច់វិញឆ្ងាយច្រើនទេឥឡូវនឹងដល់កន្លែង ញ៉ាំញ៉ាំដែរឡើយបាទណែចាំមើលណែណែណែតែនតែនតែនគេភ្លក់ហើយគេថាជាតិជាតិលេខ2លេខ2មានតែ